អង្គការសុខភាពពិភពលោកបានសម្ដែងក្តីបារម្ភពីការបែកសាយភាយមេរោគនៅប្រទេសស៊ូដង់គឺនៅបន្ទាប់ពីមន្តីបិសាចជាតិបានធ្លាក់ទៅក្នុងដៃរបស់ក្រុមប្រដាប់អាវុធនៅក្នុងសន្សរសកាស្ត្រនៅទីក្រុងជេណេវប្រធានអង្គការសុខភាពពិភពលោកបានបញ្ជាក់ឈ្មោះក្រុមតាហានដែលបានជួលការកាប់មន្តីបិសាចោតក៏ប៉ុន្តែបានរំលងថា មានសម្ណាក់មេរោគជាច្រើនដែលជាមេរោគឆ្លងរាតត្បាតខ្លាំងដោយជាមេរោគ Covid មេរោគរោគបេងហើយនិងមេរោគជំងឺអាសន្នរោគដែលកំពុងតែរះសាទុកនៅក្នុងមន្ទីរពេទ្យសោតនៅទីក្រុងខាទុមមន្ទីរពេទ្យរះសាទុកមេរោគធ្លាក់ទៅក្នុងដៃរបស់ក្រមបដាវុធគឺអាចបង្កបញ្ហាសុខភាពធ្ងន់ធ្ងរដោយសារអាចមានការបែកលេចចាយមេរោគគឺជាមួយ ក៏ប៉ុន្តែស៊ូដង់នៅពេលនេះកំពុងតែជួបបញ្ហាសុខភាពនៅចម្ពោះមុខព្រោះថាប្រជាជនស៊ូដង់កំពុងតែខ្វះទឹក អត់អាហារឲ្យនឹងរងរបួសដោយសារយន្តហោះទម្លាក់គ្រាប់បែកហើយនឹងការប្រៀតគ្នារវាងកងទ័ពជាតិហើយនឹងកម្លាំងអាវុធហត្ថបប្រតិបត្តិការរ හ សបើតាមกระทรวงសុខាភិបាលស៊ូដង់មានមនុស្សយ៉ាងតិច512អ្នកស្លាប់នៅក្នុងការប្រៀតគ្នារវាងក្រុមទាហានទាំងពីរក្រុមចំណែកមនុស្សជាង4000អ្នករងរបួសស្ថានភាពនៅទីកងខាត់ទុំគឺការតែធ្លាក់ចុះអាក្រក់ផ្ទះសំប aign ឲ្យនៅមន្ទីរពេទ្យចំនួន14ត្រូវបំផ្លាញដោយយន្តហោះទម្លាក់គ្រាប់បែករបស់កងទ័ពរដ្ឋាភិបាលចំណែកអ្នកជំងឺនៅ 38ចំនួន19%ទៀតត្រូវគេចម្លាសដើម្បីកិច្ចចេញពីការប្រយុទ្ធគ្នារវាងកងតពហើយនិងក្រុមអาวុធហັດឆ្លៀតនៅពេលដែលប្រទេសកម្ពុជាជួបចលាចលវ្វវដោយសារការប្រយុទ្ធដណ្ដើមអំណាចគ្នារវាងភៀកគីកងតពជាតិហើយនិងក្រុមអาวុធហັດអ្នកតោសជាចាររឺអ្នកបាននាំគ្នាហាយគុករត់ដែលនៅក្នុងនោះមានផងដែរជនសង្ស័យម្នាក់ដែលតឡាការប្រមត្តនអន្តរជាតិកំពុងតាមរកចាប់ខ្លួននៅក្នុងរឿងប្រព្រឹត្តអุกតកម្មប្រចាំរសជាតិនៅទីក្រុងដាហ្វូកាលពី នៅឆ្នាំ2003ឆ្លើយតបទៅនឹងក្តីបារម្ភរបស់អ្នកតំណាងការសហប្រជាជាតិនៅប្រទេសស៊ូដង់កងទ័ពជាតិស៊ូដង់វិញបានបញ្ជាក់ការពីថ្ងៃព្រហស្បតិ៍អតីតមេដឹកនាំរបបប្រយការស៊ូដង់គឺលោកអូម៉ាអែលបាឈាដែលតឡាការប្រមត្តន្តអន្តជាតិចង់ចាប់ខ្លួននៅក្នុងបទចោទប្រកាន់ឧក្រិដ្ឋកម្មសង្គ្រាមហើនឹងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅដាហ្វូនោះគឺត្រូវបានគេដកចេញពីពន្ធនាគារទៅព្យាបាលនៅមន្ទីរពេទ្យយោធាតាំងតែពីមុនផ្ទុះអាវុធនៅស៊ូដង់តទៅទៀត she ¿Sí? if if